បងប្អូនដឹងអត់ថ្ងៃនេះអនុធិនគេចេញផ្សាយថាគេបិទការចរចាអីទាំងអស់ជាមួយកម្ពុជាគេធ្វើមិនក៏ដោយឲ្យតែការពារដែនអធិបតេយ្យភាពរបស់ប្រទេសគេបានមិនបង្អង់យូរនៅយប់នេះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជាក៏បានបញ្ជាក់ថាថ្នាក់ដឹកនាំថៃធ្លាប់ប្រកាសនៅតាមបណ្ដាញសារព័ត៌មាននិងនៅតាមវេទិកាអន្តរជាតិជាប្រចាំថាប្រទេសថៃជាប្រទេសស្រឡាញ់សន្តិភាពនិងគោរពច្បាប់អន្តរជាតិហេតុអីការភ្ញាក់ផ្អើលមួយបានកើតឡើងនៅថ្ងៃទី8ខែធ្នូឆ្នាំ2025ដែលកងទ័ពភូមិភាគទី1របស់ថៃនឹងគឺប្រកាសថានឹងប្រើប្រាស់កម្លាំងដើម្បីដណ្ដើមដែនអធិបតេយ្យរបស់ថៃមកវិញរួមទាំងការបាញ់កំភ្លើងផ្លោងនិងចល័តកម្លាំងយោធាចូលក្នុងភូមិព្រៃច័ន្ទភូមិជោគជ័យនិងគោលដៅមួយចំនួនទៀតនៅខាងខេត្តបន្ទាយមានជ័យបើថៃពិតជាស្រឡាញ់សន្តិភាពនិងស្រឡាញ់ទឹកដីដោយកម្ពុជាគួររាជរដ្ឋាភិបាលនិងកងទ័ពថៃប្រកាន់យកនៅការដោះស្រាយបញ្ហាព្រំដែនតាមសន្តិវិធីដោយប្រើប្រាស់យន្តការដែលបានឯកភាពគ្នានិងបានកំពុងអនុវត្តជាមួយគ្នាបើថៃពិតជាគោរពច្បាប់អន្តរជាតិមែនគឺមិនត្រូវប្រើប្រាស់កម្លាំងយោធាធ្វើការវាយប្រហារលើភូមិប្រជាជនស៊ីវិលទេក្រោមហេតុផលដណ្ដើមយកដែនអធិបតេយ្យភាពរបស់ខ្លួនមកវិញនោះទេកម្ពុជាបានប្រកាន់ខ្ជាប់ជាប្រចាំនៅគោលការណ៍គោរពអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ប្រទេសជិតខាងប៉ុន្តែក៏មិនអនុញ្ញាតឲ្យប្រទេសណាមករំលោភលើដែនអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ខ្លួនដែរខ្ញុំក៏បានលើកថ្នាក់ដឹកនាំថៃប្រកាសដូចគ្នាមូលហេតុនេះហើយបានជាប្រទេសទាំងពីរបានបង្កើតគណៈកម្មាធិការចម្រុះខណ្ឌសីមាព្រំដែនគោលកម្ពុជាថៃដែលបានដំណើរការជាង20ឆ្នាំដោយផ្អែកទៅលើមូលដ្ឋាននៃឯកសារគតិយុត្តដែលបន្សល់ទុកពីអាណាព្យាបាលបារាំងជាពិសេសកំណត់ហេតុបោះបង្គោលរបស់គណៈកម្មាធិការកំណត់ព្រំដែនរវាងឥណ្ឌូចិនសៀមឆ្នាំ1908 1909និងគណៈកម្មាធិការបោះបង្គោលព្រំដែនរវាងឥណ្ឌូចិនសៀមឆ្នាំ1919 1920ហើយថ្មីនេះស្របតាមស្មារតីបានឯកភាពគ្នារវាងគណៈកម្មាធិការចម្រុះខណ្ឌសីមាព្រំដែនគោកកម្ពុជាថៃ JVC ភាគីកម្ពុជានិងភាគីថៃបានឯកភាពគ្នាបញ្ជូនក្រុមវាស់វែងចម្រុះចុះអនុវត្តការងារវាស់វែងនិងបោះបង្គោលព្រំដែនបណ្ដោះអាសន្ននៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលព្រំដែនលេខ4247នៅខេត្តបន្ទាយមានជ័យនិងលេខ5259នៅខេត្តបាត់ដំបងការងារនេះប្រព្រឹត្តទៅដោយរលូនដែលមានការសហការគ្នាល្អរវាងក្រុមការងារបច្ចេកទេសព្រំដែននៃប្រទេសទាំងពីរជាលទ្ធផលការងារវាស់វែងនិងបោះបង្គោលព្រំដែនបណ្ដោះអាសន្ននៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលព្រំដែនលេខ5259នៅខេត្តបាត់ដំបងបានដំណើរការស្ទើរតែបញ្ចប់ 100% និងនៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលលេខ4247ក៏បានកំពុងដំណើរការទៅដោយរលូនតាមរយៈបច្ចេកទេសនិងស្របតាមសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងនានាជាធរមាននិងឯកសារគតិយុត្តដែលបន្សល់ទុកពីអតីតកាលដែលភាគីទាំងពីរបានឯកភាពគ្នាហើយដូច្នេះនៅពេលដែលកងទ័ពយុទ្ធភូមិភាគទី1នៃថៃបានប្រកាសថានឹងប្រើប្រាស់កម្លាំងយោធាដើម្បីដោះស្រាយបញ្ហាព្រំដែនកម្ពុជាថៃនៅបនព្រំប្រទល់ខេត្តបន្ទាយមានជ័យគឺកម្ពុជានិងខេត្តស្រះកែវថៃដែលរួមទាំងនៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលលេខ4247ផងនោះគឺផ្ទុយទៅនឹងស្មារតីនៃការដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីតាមរយៈការវាស់វែងនិងបោះបង្គោលព្រំដែនស្របតាមសន្ធិសញ្ញាអនុសញ្ញានិងច្បាប់អន្តរជាតិខ្ញុំសង្ឃឹមថាភាគីថៃដែលតែងតែប្រកាសថាជាប្រទេសស្រឡាញ់សន្តិភាពនិងគោរពច្បាប់អន្តរជាតិនឹងបន្តប្រើប្រាស់មធ្យោបាយសន្តិវិធីស្របតាមគោលការណ៍ច្បាប់ក្នុងការធ្វើការវាស់វែងនិងបោះបង្គោលព្រំដែនដើម្បីកំណត់ដែនអធិបតេយ្យភាពរបស់ប្រទេសនីមួយៗនេះជាវិធីសាស្ត្រងាយបំផុតដំណាភាពបំផុតនិងយុត្តិធម៌បំផុតព្រោះកម្ពុជាគ្មានគោលបំណងរំលោភលើដែនអធិបតេយ្យភាពស្របច្បាប់របស់ប្រទេសជិតខាងនោះទេការវាស់វែងមានលទ្ធផលទាំងណាកម្ពុជានឹងគោរពតាមខ្ញុំសង្ឃឹមថាប្រទេសថៃនឹងមានភាពស្មោះត្រង់ក្នុងការទទួលយកលទ្ធផលដូចគ្នា